គ្មានអ្វីក្រៅពីលោកភៈឈើមលុបត្រជាក់តេអ្នកដំណើរគ្រូល្អប្រសើរតេអ្នកសិក្សាបិវត្តយុសៈតេអ្នករិទ្ធិការលោកភៈតណ្ហាតេជុនប្រុសស្រីពុំមានកំឡោះគួរឲ្យស្នេហាពុំមានកញ្ញាគួរឲ្យប៉ែតីពុំមានការព្រាត់គួរឲ្យអាល័យពុំមានទ្រព្យអ្វីគួរឲ្យប្រាថ្នា ពុំមានអ្នកខុសគួរឲ្យថ្នាំងថ្នាក់ពុំមានយុសៈគួរឲ្យហឺហាពុំមានអ្វីចងាញ់គួរចង់ពិសាពុំមានជលនាគួរឲ្យខឹងស្អប់នេះគឺជីវិតពិតប្រចាំថ្ងៃរោគរៀងរ៉ាំរ៉ៃកិលេសរោងជោគទឹកចិត្តខឹងតឹងដំឡើងការស្អប់ជួបលៀបចិត្តគួរបងទ្រពចិត្តសោនេះហើយលោកភៈអន្តៈតណ្ហានាំឲ្យខ្លោចផ្សាចិន្តាស្មោកគ្រោះ ប្រាថ្នាបច្ចុប្បន្នភ្លេចបរលោកចង់ឆ្លងដល់គោភ្លេចទូអរិយមគ្គ